សួស្តីបងប្អូនជាទីគោរពជាទីស្រឡាញ់បងប្អូនបាទអឺថ្ងៃនេះយើងចេញវីដេអូមួយទាក់ទងនឹងការចិញ្ចឹមប្រភេទគោសាច់បងប្អូនដាក់ចំណីបងប្អូនបាទនេះគឺប្រភេទគោដែលយើងទិញពីប្រជាពលរដ្ឋរបស់យើងក្នុងតំបន់ណាបងយើងលាយចំណីរបស់យើងជាមួយកាក់ស្រានេះបងប្អូនឃើញជាក់ស្ដែងវាមានចំណីសុទ្ធបាទលាយជាមួយកាក់ស្រាឬក៏ស្មៅបន្ថែមអញ្ចឹងបាទហើយគោយើងវាបិទ កឹបផ្លាកលេខដែលយើងតាមដានគីឡូចំនួនការកានឡើងក្នុងមួយថ្ងៃប្រហែលរហូតទៅដល់យើងលក់ចេញហ្នឹងបងប្អូនបាទយើងឃើញទស្សនវិជ្ជាជាក់ស្ដែងគឺការប៉នរបស់យើងមានលក្ខណៈថាយើងទិញចូលយើងកឹបផ្លាកលេខបោះតិចបោះវាសម្គាល់យើងកាត់គីឡូទិញចូលបន្ទាប់មកទៀតក្រោយពេលលក់ចេញបាទបងប្អូនយើងតាមដានតែឃើញចំណីរបស់យើងជាទូទៅឡើង1គីឡូចុច4ទៅ2គីឡូបងប្អូនគោខ្លះក៏គាត់ឡើង2គីឡូហ្នឹងទៅគោខ្លះក៏ឡើង1គីឡូជាងអញ្ចឹងបងប្អូនតែជាមធ្យមគឺ1.4បងប្អូនហើយសម្រាប់ដែលបងប្អូនត្រូវការចំណីរបស់យើងបាទ benefit របស់យើងអាចតាក់ទងមកខាងយើងបានយើងនឹងគុតគង់ឲ្យបងប្អូនអត់ឲ្យដាច់ទេបងប្អូនបាទចំណី benefit នេះគឺជាផលិតផលក្នុងស្រុករបស់យើងបងប្អូនដែលយកវត្ថុធាតុដើមរបស់យើងមានដូចដលងពោតនិងវត្ថុធាតុដើមមួយចំនួនផ្សេងទៀតមកច្នៃក្លាយជាចំណីសម្រាប់បងប្អូនហើយគុណភាពបាទបងប្អូនមិនចាញ់ចំណីនាំចូលបងប្អូនហើយតម្លៃសមរម្យបាទបរិមាណមកកាបេ30គីឡូបាទនេះជាគោដែលយើងបំពន់គោសាច់មកដាក់ចំណីបាទលទ្ធផលដែលយើងលក់ចេញឃើញជាក់ស្ដែងបាទសម្រាប់ដែលបងប្អូនត្រូវការបងប្អូនអាចតាក់ទងបានបងប្អូនតែchat ចូល page ឬក៏តាក់ទងតាមរយៈលេខទូរស័ព្ទខាងក្រោមបាទអរគុណគ្រប់លាបងប្អូន។